ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃតាមរយៈបណ្ដាញទំនាក់ទំនងសង្គមនានាពលរដ្ឋខ្មែរដែលរស់នៅខាងក្នុងនិងក្រៅប្រទេសមួយចំនួនបានណាត់គ្នាកំណត់យកថ្ងៃទី18ខែសីហាឆ្នាំ2024នេះជាថ្ងៃដែលពួកគេរួមគ្នាធ្វើបាតុកម្មទាមទារឲ្យរដ្ឋាភិបាលដកខ្លួនចេញពីកិច្ចព្រមព្រៀងសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោណកម្ពុជាឡាវវៀតណាម CLP សម្រាប់ភាគីរដ្ឋាភិបាលវិញក្រៅពីបង្ហាញការពន្យល់ជុំវិញគម្រោងដ៏ចម្រូងចម្រាស CLP នេះរដ្ឋាភិបាលបានបដិញ្ញាចិត្តហើយថានឹងប្រើកម្លាំងប្រដាប់អាវុធដើម្បីទប់ទល់រាល់ចលនាបាតុកម្មណាមួយដែលអាចនឹងកើតឡើងនៅថ្ងៃកំណត់នោះតើស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានឹងអាចវិវត្តទៅជាយ៉ាងណាប្រសិនបើមានបាតុកម្មកើតឡើងមែនហើយមានការប្រឈមមុខដាក់គ្នានោះលោកអ៊ូចាន់រ័ត្នអតីតតំណាងរាស្ត្រអតីតគណៈបកសង្គ្រោះជាតិនិងជាស្ថាបនិកគណៈបកកែតម្រង់កម្ពុជាឲ្យដឹងថាបើនិយាយពីរដ្ឋធម្មនុញ្ញការធ្វើបាតុកម្មមិនខុសទេតែបើជាការទាមទារទម្លាក់រដ្ឋាភិបាលនោះអាចប្រឈមនឹងផ្លូវច្បាប់ជាទស្សនៈរបស់ខ្ញុំថាការដែលធ្វើបាតកម្មទៀមទានៅអវ័យមួយវាជាការបញ្ចេញមតិវាអត់មានអីខុសទេវាស្របនឹងរដ្ឋធម្មនុញ្ញតែបើសិនជាមានចេតនាក្នុងការទម្លាក់រាជរដ្ឋាភិបាលអានឹងអាចប្រឈមនឹងផ្លូវច្បាប់អញ្ចឹងណាបាទប៉ុន្តែប្រទេសមួយចំនួនជួនកាលផ្លូវកាត់បែបហ្នឹងព្រោះអត់មានមធ្យោបាយផ្សេងអញ្ចឹងដូចនៅបង់ក្លាដេសក្តីអញ្ចឹងណាពលរដ្ឋាភិបាលប្រជាប្រយាយណាខ្លាចភ្ជាប់បញ្ហានេះដូចបញ្ហានៅបង់ក្លាដេសប៉ុន្តែសម្រាប់ខ្ញុំថាការដែលប្រឈមដាក់គ្នាវាអត់មានអីចំណេញទេមានតែការបង្ហូរឈាមរវាងខ្មែរហើយនឹងខ្មែរអញ្ចឹងណាហើយការព្រួយបារម្ភមួយទៀតសម្រាប់ខ្ញុំថាបើសិនជាយើងប្រឈមគ្នារវាងខ្មែរនិងខ្មែរវាងាយស្រួលឲ្យបរទេសគេជ្រៀតជ្រែកជាពិសេសប្រទេសជិតខាងដែលគេចាំមើលដើម្បីប្រយោជន៍របស់គេនោះលោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបន្តអំពាវនាវឲ្យពលរដ្ឋមួយចំនួនដែលក្រុងធ្វើបាតុកម្មទទួលយកការពន្យល់របស់រដ្ឋាភិបាលតែលោកបណ្ឌិតយល់ថានឹងមានចំណាត់ការផ្លូវច្បាប់ពីរដ្ឋាភិបាលក្នុងករណីដែលមិនទទួលយកការពន្យល់ឧទាហរណ៍ថាបងប្អូនប្រជាពលរដ្ឋនៅតែមិនទទួលយកការបញ្យលហើយកើតមានជាបាតកម្មអីហោហែជាជំរើសដែលល្អបំផុតដែលល្អបំផុតដែលទទួលយកទាំងសងខាងបានគឺរាជរដ្ឋាភិបាលត្រូវតែអនុវត្តច្បាប់ជាធរមានដែលខានបានពីព្រោះមានតែច្បាប់ដែលអនុម័តដោយសភាច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ឯទៀតទៀតសម្រាប់ដឹកនាំប្រទេសយកមកអនុវត្តទើបធ្វើឲ្យប្រជាពលរដ្ឋគ្រប់ស្ទប់ប្រជាពលរដ្ឋគ្រប់និន្នាការអាចទទួលយកបានអញ្ចឹងរាជរដ្ឋាភិបាលចាំបាច់ណាស់ត្រូវធានាសន្តិភាពសន្តិភាពសុខដុមនៃសង្គមគឺអនុវត្តច្បាប់នេះឯងមានតែការអនុវត្តច្បាប់នេះទេអញ្ចឹងប្រសិនបើមានកើតនៅចលាចលឬក៏ការតវ៉ាប្រកបដោយភាពច្របូកច្របល់អញ្ចឹងនោះនឹងមានការអនុវត្តច្បាប់ហើយខ្ញុំជឿថាអញ្ចឹងការអនុវត្តច្បាប់ត្រូវតែកើតមានឡើងរដ្ឋាភិបាលមិនអាចទុកឲ្យប្រទេសកើតចលាចលឬក៏វិវត្តស្ថានការណ៍កាន់តែធ្ងន់ធ្ងរទេលោកសិចសុជាតិអ្នកប្រឹក្សាយោបល់ផ្នែកផ្នត់គំនិតនិងការស្រាវជ្រាវមើលឃើញថាពលរដ្ឋកម្ពុជាពេលនេះមានភាពចាស់ទុំនិងឆ្លាតវៃដោយពួកគាត់នឹងមិនប្រើហិង្សានោះទេទស្សនវិជ្ជានេះសម្រាប់ខ្ញុំជឿជាក់ថានៅកម្ពុជាគឺអ្នកនយោបាយក៏ដូចជាអ្នកធ្វើកិច្ចការនៅក្នុងសង្គមភាគច្រើនគឺមិនហ៊ានជួបជុំឬក៏មិនហ៊ានធ្វើ
សកម្មភាពដូចអ្វីដែលមានចែងនៅក្នុងការប្រកាសជាសម្លេងហ្នឹងទេដូច្នេះអ្វីដែលខ្ញុំចាប់អារម្មណ៍គឺនៅត្រង់ថានៅក្នុងប្រទេសកម្ពុជាប្រជាពលរដ្ឋមានភាពចាស់ទុំប្រជាពលរដ្ឋមានការយល់ដឹងហើយនឹងមិនធ្វើសកម្មភាពតាមរយៈហិង្សាទេហើយប្រជាពលរដ្ឋគឺគាត់មានភាពឆ្លាតវៃដូច្នេះខ្ញុំជឿជាក់ថាគាត់នឹងប្រើប្រាស់សម្លេងរបស់គាត់នៅក្នុងការបោះឆ្នោតនៅនីតិកាលក្រោយតាមរយៈការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហើយនឹងជ្រើសតាំងសមាជិកសភាអីជាដើមលោកសេចសុជាតិបន្ថែមបើអ្វីដែលខ្ញុំកត់សម្គាល់នេះគឺខ្ញុំគិតថានេះគឺជាទិដ្ឋភាពមួយដើម្បីបញ្ជាក់ស្មារតីដើម្បីឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ពិចារណាមុនពេលដែលសម្រេចចិត្តធ្វើអំពើហិង្សាណាមួយនៅក្នុងសង្គមហើយខ្ញុំក៏យល់ឃើញផងដែរថានេះគឺជាទិដ្ឋភាពមួយដែលធ្វើឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ត្រូវយល់ហើយក៏ជាសារមួយបង្ហាញទៅសហគមន៍អន្តរជាតិឲ្យយល់និងដឹងកាន់តែច្បាស់ថាកម្ពុជាកំពុងតែពិចារណាខ្លួនហើយនឹងដាក់ចេញនូវយុទ្ធសាស្ត្រមួយដើម្បីជំរុញឬក៏ធ្វើឲ្យកម្ពុជាដើរចាក់ឆ្ងាយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយលោកបណ្ឌិតអេងកុកថៃអ្នកស្រាវជ្រាវនយោបាយនិងប្រវត្តិសាស្ត្រកម្ពុជាមិនមានជំនឿថាបាតុកម្មរបស់ពលរដ្ឋដែលមានទស្សនៈប្រឆាំង CLV នឹងទទួលបានជោគជ័យនោះទេប្រសិនបើមានបាតុកម្មមែននោះគម្រោងធ្វើបាតុកម្មថ្ងៃទី18សីហាខាងមុខនេះនឹងមិនទទួលបានជោគជ័យទេដោយសារបុព្វហេតុនៃការធ្វើបាតុកម្មនេះគឺវាខ្សោយវាមិនមានភាពជាក់ស្ដែងវាគ្រាន់តែជាការព្រួយបារម្ភថាការអនុវត្តគម្រោង CLV នេះនឹងធ្វើឲ្យមានការបាត់បង់ទឹកដីនៃប្រទេសកម្ពុជានៅពេលដែលយើងបានធ្វើកន្លងមករាល់ការអភិវឌ្ឍនៅតាមព្រំដែនវាជាការការពារទឹកដីវាជាការអភិវឌ្ឍសេដ្ឋកិច្ចនិងវាជាការពង្រឹងសន្តិភាពនៅក្នុងប្រទេសកម្ពុជាពីព្រោះថានៅពេលដែលគ្មានតំបន់ដាច់ស្រយាលប្រជាជនក៏មានលក្ខណៈផ្ដុំតែមួយជាមួយនឹងមានអត្តសញ្ញាណរួមគ្នាតែមួយនៅពេលដែលមានការអភិវឌ្ឍអញ្ចឹងសន្តិភាពនឹងត្រូវពង្រឹងចំណែកឯក្រមដែលក្រុងនឹងធ្វើបាតកម្មគាត់ថាគម្រោង CLV ដែលយើងមិនទាន់នឹងចាប់ផ្ដើមអភិវឌ្ឍផងនឹងធ្វើឲ្យកម្ពុជាមានការខាតបង់ច្រើនអញ្ចឹងបបហេតុនៃការធ្វើបាតកម្មរបស់គាត់គឺផ្អែកទៅលើការប៉ាន់ស្មានការព្រួយបារម្ភនិងការប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលដាច់ខាតតែម្ដងទោះបីជាមានការខំប្រឹងពន្យល់និងផ្ដល់ហេតុផលច្រើនយ៉ាងណាក៏គេនៅតែប្រឆាំងអញ្ចឹងបានន័យថាមិនផ្អែកទៅលើ CLV ទេគាត់ប្រឆាំងគឺដើម្បីទៀមទាអំណាចនិងទៀមទាបំផុសឲ្យមានការធ្វើជាបដិវត្តពណ៌នៅក្នុងប្រទេសកម្ពុជាដោយបង់ក្លាដេសដោយប្រទេសផ្សេងផ្សេងនៅមជ្ឈមបព៌ាជាដើមលោកអ៊ូចាន់រតបន្តស្នើឲ្យរដ្ឋាភិបាលព្យាយាមបកស្រាយបន្ថែមនិងប្រកាន់ឥរិយាបថអហិង្សាជុំវិញបញ្ហា CLV នេះខ្ញុំគិតថារដ្ឋាភិបាលគួរតែអត់ធ្មត់ហើយសັບស្រាយបកស្រាយឲ្យបានច្បាស់មែនទែនសម្រាប់មតិសាធារណៈនោះគឺខ្ញុំឃើញការបកស្រាយនេះមានការប្រឹងប្រែងដែរប៉ុន្តែជៀសវាងការគំរាមកំហែងឬក៏ប្រើប្រាស់ដែងពាកហិង្សាវាជាសារដែលជំរុញទឹកចិត្តពលរដ្ឋឲ្យដើរទៅវិញទេអញ្ចឹងណាហើយខ្ញុំក៏លើកទឹកចិត្តដែរខ្ញុំគិតថាប្រជាពលរដ្ឋដែលបំរុង
នឹងចូលរួមក្តីអីក្តីនេះឬក៏មានចិត្តខ្វល់ពីរឿងទឹកដីនេះក៏មិនត្រូវប្រើភាសាញុះញង់ដើម្បីជំរុញឲ្យមានអំពើហិង្សាដែរពួកយើងទាមទារជាការបញ្ចេញមតិខ្ញុំយល់ថាវាមានអត់មានខុសទេខ្ញុំក៏បញ្ចេញមតិនៅតាមបណ្ដាញសារព័ត៌មានអីជាដើមដូចគ្នាទេពីរឿងបញ្ហា CLV នេះនោះឈ្មោះយើងមានការព្រួយបារម្ភលោកបណ្ឌិតយ៉ងពៅស្នើឲ្យអ្នកត្រៀមធ្វើបាតុកម្មពិចារណាឡើងវិញយើងដឹងហើយថាសន្តិភាពពេញលេញរបស់កម្ពុជាទទួលបាននៅឆ្នាំចុងឆ្នាំ2008អញ្ចឹងយើងបានរើបខ្លួនបើប៉ុណ្ណេះគឺយើងមានសន្តិភាព20ឆ្នាំជាងនេះយើងមិនអាចបាត់បង់ទៅវិញនោះគឺជាការខាតបង់រាប់សិបឆ្នាំតទៅមុខទៀតហើយបើសិនបើយើងធៀបមើលប្រទេសបង់ក្លាដែសខ្ញុំមិនរំពឹងថាប្រទេសនេះនឹងវិលត្រឡប់មករកសន្តិភាពវិញបានដោយលឿនទេមិនអាចវិលទៅរកប្រជាធិបតេយ្យបានទេច្បាស់ជាយោធាមកគ្រប់គ្រងសភាពការក្នុងគណៈពេលខាងមុខដ៏ខ្លីហើយដើម្បីឲ្យសភាពការនឹងណឡើងវិញអញ្ចឹងសូមពិចារណានេះជាហេតុផលដែលបងប្អូនប្រជាពលរដ្ឋត្រូវពិចារណាថាការចង់បាននោះវាយ៉ាងដូចម្ដេចហើយការវិវត្តស្ថានការសង្គមនឹងទៅជាដូចម្ដេចប្រសិនបើវាមានដូចបាតកម្មកើតមានឡើងបាទលោកបណ្ឌិតយ៉ងពៅពន្យល់បន្ថែមថាការទៀមទាឲ្យដកខ្លួនពី CLV របស់កម្ពុជាមិន logic ទាល់តែសោះប្រទេសកម្ពុជាឡាវនិងវៀតណាមជាប្រទេសជាប់ព្រំដែននៅក្នុងចំណុច3ព្រំ3ជាប់គ្នាហ្នឹងអញ្ចឹងជាកិច្ចសហប្រតិបត្តិការអភិវឌ្ឍបាទអភិវឌ្ឍរៀងខ្លួនគាត់ថាធ្វើជា project មួយក្នុងកិច្ចសហប្រតិបត្តិការយើងអភិវឌ្ឍគេអភិវឌ្ឍទាំង3ទៅអញ្ចឹងវាអាចឆ្លងឆ្លើយគ្នាដោះដូរពាណិជ្ជកម្មនិងមធ្យោបាយធ្វើដំណើរអីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសំទោសបានអភិវឌ្ឍសងខាងរៀងខ្លួនបាទនៃប្រទេសនីមួយៗអញ្ចឹងប្រសិនបើយើងដកខ្លួនអភិវឌ្ឍមានន័យថាកន្លែងហ្នឹងគឺអត់ logic ទេមិនដឹងថាដកទៅណាបើប្រទេសយើងត្រូវតែអភិវឌ្ឍបាទអភិវឌ្ឍគ្រប់តែកន្លែងបាទមិនមែនតែ DTA CLV នឹងមួយទេបាទនេះអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់នៅចំណុចហ្នឹងសូមឲ្យព្យាយាមស្វែងយល់ទទួលយកការបញ្យល់ដោយលះបង់របៀបវិរៈនយោបាយលះបង់ការជឿទៅលើអ្នកនយោបាយដោយពំសំហេតុផលលោកសេចសុជាតិស្នើឲ្យភាគីពាក់ព័ន្ធបើកលំហការសម្ដែងមតិបែបសង្គមប្រជាធិបតេយ្យនេះក៏ជាសញ្ញាប្រកាសអាសន្នមួយផងដែរបើសិនជាក្នុងករណីដែលអ្នកនយោបាយខាងប្រជាធិបតេយ្យនៅតែធ្វើប្រជាពិធតាមរយៈរូបភាពនយោបាយដើម្បីប្រជែងយកអំណាចហើយបង្កឲ្យមានការមិនទុកចិត្តពីប្រជាម្ចាស់ឆ្នោតដូច្នេះក៏ជាចលនាមួយជំរុញឲ្យកម្ពុជាដើរកាន់តែឆ្ងាយអំពីគោលការណ៍ប្រជាធិបតេយ្យដូចគ្នាដូច្នេះនៅក្នុងពេលនេះម៉ោងនេះខ្ញុំគិតថាគ្រប់ភាគីពាក់ព័ន្ធទាំងអស់គួរតែពិចារណាឲ្យបើកលំហសេរីភាពប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សឡើងវិញហើយក៏គួរតែផ្ដល់លទ្ធភាពឲ្យម្ចាស់ឆ្នោតខ្លាយទៅជាម្ចាស់ប្រទេសដែលអាចសម្ដែងមតិការយល់ឃើញរបស់ខ្លួនហើយរដ្ឋាភិបាលគួរតែរៀបចំនិងចាត់ចែងនៅការយល់ឃើញទាំងអស់នោះតាមវិជាជីវៈបើសិនជាក្នុងករណីដែលមានការមិនពេញចិត្តច្រើនគួរតែពិចារណានៅក្នុងការពន្យាពេលជាជាងការបង្ខំអនុវត្តដោយមិនស្ដាប់សំឡេងពលរដ្ឋដែលជាម្ចាស់អំណាចម្ចាស់ប្រទេសដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាជាម្ចាស់អំណាចម្ចាស់ប្រទេសនឹងបាទលោកបណ្ឌិតអេងកុកថៃលើកឡើងថារដ្ឋាភិបាលកម្ពុជាមានបទពិសោធន៍និងយុទ្ធសាស្ត្រច្រើនក្នុងការទប់ទល់បាតុកម្មរដ្ឋាភិបាលកម្ពុជាគឺគាត់មានយុទ្ធសាស្ត្រល្អៗនៅក្នុងការ
តទល់នៅក្នុងការគ្រប់គ្រងចំពោះការធ្វើបាតកម្មដែលវាអាចរីកទៅជាទ្រង់ទ្រាយធំដែលវាមានលក្ខណៈជា snowball កាន់តែរីកធំទៅធំទៅតែកាន់តែមានលក្ខណៈហឹង្សាកម្រិតខ្ពស់ទៅខ្ពស់ទៅគឺគេប្រើយុទ្ធសាស្ត្រជាច្រើនទាំងយុទ្ធសាស្ត្រទុនផងយុទ្ធសាស្ត្ររឹងផងនិងជាការដួចផ្ដើមផ្សេងផ្សេងទៀតបាទដើម្បីទប់ទល់ព្រោះការគ្រប់គ្រងបាតកម្មនេះគឺមិនជាការមួយដែលប្រើតែកម្លាំងអាញាធរកម្លាំងយោធាឬកម្លាំងបាយសតសាទេគឺមានយុទ្ធសាស្ត្រផ្សេងផ្សេងដែលរាជរដ្ឋាភិបាលមានបទពិសោធន៍ជាច្រើនឆ្នាំណាស់មកហើយនៅក្នុងការគ្រប់គ្រងរហូតដល់មានឯកភាពជាតិនៅពេលនេះលោកអ៊ូចិនរតយល់ថាសារខ្លះរបស់ថ្នាក់ដឹកនាំហាក់ដូចធ្វើឲ្យពលរដ្ឋមិនមានការទុកចិត្តតែសារខ្លះក៏លោកមានការសារតដែរដូចជាការអះអាងមិនឲ្យបាត់បង់ទឹកដីជាដើមខ្ញុំបានតែក្តាប់សារខ្លះរបស់សម្ដេចប្រធានព្រឹទ្ធសភាក្តីអីក្តីពីរឿងអនាគតទឹកដីនឹងរបៀបម៉េចអីម៉េចប៉ុន្តែកន្លែងខ្លះធ្វើឲ្យប្រជាពលរដ្ឋហាក់ដូចជាពិបាកមានជំនឿទុកចិត្តអញ្ចឹងណាព្រោះយើងដឹងហើយក្នុងប្រវត្តិសាស្ត្រយើងបាត់បង់ទឹកដីទាំងទៅខាងលិចទាំងទៅខាងកើតហើយប្រទេសទាំងឡាយនៅជុំវិញយើងនេះមិនដែលបាត់បង់មហិច្ឆតាទេយ៉ាងណាហើយប្រជាពលរដ្ឋនៅតែមានការព្រួយបារម្ភចឹងហើយបើសិនជាការមើលមើលទៅអនាគតមិនធានាទេទៅតាមយថាផលទេអានឹងខ្ញុំជឿថាប្រជាពលរដ្ឋក៏លោកមិនអាចទុកចិត្តបានដែរព្រោះមិនអាចគិតថា10ឆ្នាំក្រោយ20ឆ្នាំក្រោយថាទៅជាយ៉ាងណាយើងអត់ដឹងអានឹងមិនអាចទេហើយខ្ញុំក៏បានឮប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីថ្មីនេះលោកអះអាងថាបើសិនជាធ្វើឲ្យបាត់បង់ទឹកដីឬក៏ប៉ះពាល់ដល់អធិបតេយ្យភាពជាតិឲ្យបោះឆ្នោតទម្លាក់លោកទៅអីហ្នឹងវាជារឿងមួយដែលគួរឲ្យរំភើបដែរឮសូរប្រសាសន៍បែបហ្នឹងណាជាទំនុកចិត្តមួយដែរលោកបណ្ឌិតអេងកុកថៃបញ្ជាក់បន្ថែមថាគម្រោងធ្វើបាតកម្មដែលមិនមានមេដឹកនាំច្បាស់លាស់នេះនឹងមិនមានអ្វីជាការព្រួយបារម្ភនោះទេរាជរដ្ឋាភិបាលគ្រប់គ្រងទាំងការធ្វើសង្គ្រាមជាមួយនឹងប្រទៀមខ្មែរក្រហមដែលនៅសេសសល់នៅក្នុងប្រទេសតាំងពីទសវត្សរ៍ទី90ការតទល់និងការបង្រួបបង្រួមជាតិជាមួយនឹងគណៈបព្វហ៊ុនសំពេចក៏យើងធ្វើបានជោគជ័យហើយចំពោះការគម្រោងធ្វើបាតកម្មនេះវាមិនមានអ្វីដែលជាការព្រួយបារម្ភទេហើយយុទ្ធសាស្ត្រលើកមុនគឺនៅតែធ្វើដដែលក្នុងការគ្រប់គ្រងនិងការទប់ស្កាត់កុំឲ្យមានការរីករាលដាលធំជាពិសេសនោះគឺហ្វូងបាតកម្មមិនមានការគ្រប់គ្រងដោយមេដឹកនាំណាម្នាក់ដែលមានបុព្វហេតុជាតិត្រឹមត្រូវមានភាពក្លាហានមានសុចន្ទៈនៅក្នុងការលះបង់ដើម្បីបានផលប្រយោជន៍ពិតប្រាកដឥឡូវផលប្រយោជន៍ជាតិនិយមគឺគ្មានច្បាស់លាស់ទេហើយមេដឹកនាំក៏គ្មានដែរអញ្ចឹងបងប្អូនណាដែលចូលរួមក្នុងការធ្វើបាតកម្មនិងទទួលបរាជ័យហើយប្រហែលជានឹងត្រូវមានទោសទណ្ឌក្នុងកម្រិតណាមួយអញ្ចឹងបងប្អូនអាចពិចារណាឲ្យបានច្បាស់លាស់ហើយសួរខ្លួនឯងថាតើតើការធ្វើបាតកម្មនេះនឹងចំណេញជាតិប៉ុណ្ណាហើយការចូលរួមសហការគ្នាជាធ្លុងមួយក្នុងការកសាងជាតិវានឹងបានលទ្ធផលច្រើនជាងប៉ុណ្ណា